រឿងបរោះពនេចរថ្ងៃមួយមានបរោះពនេចរ2នាក់ដើររឿយរឿយក៏បានប្រទះនឹងដើមឈើមួយដើមដែលគ្មានផ្លែហើយនាំគ្នាឈប់សម្រាកក្រោមម្លប់ឈើនោះដោយសារតែអាកាសធាតុពេលថ្ងៃក្តៅខ្លាំងបរោះម្នាក់ពនេចរនោះក៏បានតម្រេតខ្លួនកេងក្រោមម្លប់ឈើហើយបានងើយទៅលើរួចពោលថាដើមឈើមួយដើមនេះគ្មានប្រយោជន៍អីមែនគ្មានផ្លែឲ្យយើងស៊ីសោះពេលឮដូច្នេះបុរសម្នាក់ទៀតបានពោលឡើងថាឯងនេះពិតជាគ្មានយល់តម្លៃអ្វីបន្តិចមែនទោះជាគ្មានផ្លែឈើឲ្យយើងទទួលទានប៉ុន្តែវាគ្រាន់ជាម្លប់ឲ្យយើងបានជ្រកពេលមេឃកំពុងក្តៅដែរតើគតិអប់រំក្នុងរឿងនេះគឺមនុស្សអាក្រក់មិនស្គាល់អ្វីហៅថាគុណនោះឡើយរឿងឪពុកនិងកូនស្រីទាំងពីរថ្ងៃមួយមានបុរសម្នាក់មានកូនស្រី2នាក់គាត់ស្រឡាញ់និងតែងតែប្រួយបារម្ភចំពោះកូនស្រីទាំងពីររហូតដល់ពួកគេទាំងពីរនាក់ធំពេញវ័យហើយបច្ចុប្បន្នគាត់ក៏ចាស់ជរាផងដែរកូនស្រីច្បងបានរៀបការជាមួយបុរសម្ចាស់ចំការម្នាក់ចំណែកកូនស្រីប្អូនបានរៀបការជាមួយនឹងបុរសធូប៉ាន់ថ្ងៃមួយគាត់បានដើរទៅសួរសុខទុក្ខកូនស្រីច្បងរបស់គាត់ហើយបានសួរថាតើកូនសុខសប្បាយជាទេមករបររកស៊ីរបស់កូនប្រកបដោយរលូនឬអត់កូនស្រីច្បងតបថាការរកស៊ីកំពុងដំណើរការទៅមុខបានយ៉ាងល្អប្រសើរប៉ុន្តែកូនចង់ឲ្យមានភ្លៀងធ្លាក់ច្រើនជាងនេះព្រោះថាបន្លែបង្ការរបស់កូនត្រូវការទឹកឬដូច្នេះឪពុកជរាក៏តាំងចិត្តសូត្របួងសួងទៅដល់ទេវតាដើម្បីសុំទឹកភ្លៀងបន្ទាប់មកគាត់ក៏បានធ្វើដំណើរទៅសួរសុខទុក្ខកូនស្រីទី2របស់ខ្លួនព្រមទាំងសួរសំណួរទៅកូនស្រីទី2ដោយកូនទី1ដែរថាតើកូនសុខសប្បាយជាទេមករបរប្រកបរកស៊ីរលូនដែរឬអត់កូនស្រីទី2បានតបទៅកាន់បុរសជាឪពុកថាមិនសូវល្អទេពុកពុកកូនមិនចង់ឲ្យមានភ្លៀងធ្លាក់ច្រើននោះទេតែកូនចង់ឲ្យមានកម្ដៅថ្ងៃក្តៅក្តៅវិញព្រោះថោដែលកូនប៉ាន់នឹងឆាប់ស្ងួតបុរសជរាបានស្ដាប់ឮហើយក៏កើតក្តីកង្វល់ក្នុងចិត្តជាខ្លាំងនឹងបានពោលក្នុងចិត្តថាតើខ្ញុំត្រូវសូត្របួងសួងដល់ទេវតាយ៉ាងដូចម្ដេចល្អនោះបើកូនស្រីទាំងពីររបស់ខ្ញុំម្នាក់ចង់ឲ្យមានភ្លៀងម្នាក់ទៀតបែរជាមិនចង់ត្រូវការទឹកភ្លៀងដូច្នេះគតិអប់រំក្នុងរឿងនេះគឺបំណងប្រាថ្នារបស់បុគ្គលម្នាក់ៗរមែងខុសៗគ្នាហេតុដូច្នេះយើងពិតជាពុំអាចបំពេញតាមបំណងប្រាថ្នារបស់អ្នកទាំងនោះបានឡើយរឿងស្វាមីចិត្តល្អកាលពីព្រេងនាយមានបុរសម្នាក់មានប្រពន្ធ2នាក់បុរសនោះតែងតែតាមចិត្តប្រពន្ធទាំងពីរជានិច្ចព្រោះដោយសេចក្តីស្រឡាញ់ពេញហៀដែលមានចំពោះភរិយាទាំងពីរស្ត្រីជាភរិយាវ័យក្មេងចង់ឲ្យស្វាមីមានវ័យកណ្ដាលរបស់ខ្លួនមើលទៅដូចជាអ្នកកំឡោះម្នាក់គ្រប់ពេលវេលាទើបជួយដកសក់ស្កូវបុរសជាប្តីចោលជាប្រចាំចំណែកភរិយាដែលមានអាយុច្រើនចង់ឲ្យស្វាមីរបស់ខ្លួនមើលទៅដូចជាមនុស្សដែលមានអាយុស្របាលនឹងខ្លួនទើបខំដកសក់ស្កូវខ្មៅចេញដើម្បីឲ្យសល់តែសក់សតែប៉ុណ្ណោះរហូតដល់ថ្ងៃមួយបុរសជាប្តីបានទៅឆ្លុះកញ្ចក់មើលឃើញខ្លួនមានក្បាលតំប៉ែកមិនមានសក់បាលសូម្បីតែមួយសរសៃ
ក៏បានស្រែកលាន់រំពងពេញផ្ទះដោយការភ្ញាក់ផ្អើលបំផុតគតិអប់រំក្នុងរឿងនេះគឺបុគ្គលដែលតាមតែចិត្តអ្នកដតីហួសហេតុពេកនឹងបាត់បង់នៅអវ័យដែលហៅថាភាពជាខ្លួនឯងរឿងអ្នកដំណើរនឹងវងឃ្មុំថ្ងៃមួយមានអ្នកដំណើរម្នាក់បានដើរតម្រង់ចូលទៅក្នុងព្រៃរបស់មួយកន្លែងតាមផ្លូវគេបានក្រឡេកឃើញសំបុកឃ្មុំមួយសំបុកនៅលើមែកឈើហើយក៏សម្រេចចិត្តដើរចូលទៅមើលឲ្យជិតដោយការចង់ឃើញចង់ដឹងគាត់បានទាញមែកឈើមួយមែកយកមកឆ្កឹះឃ្មុំមើលតែម្ដងភ្លាមៗនោះវងឃ្មុំបានគិតថាអ្នកដំណើរម្នាក់នេះកំពុងព្យាយាមលួចទឹកឃ្មុំក៏បានប្រមូលគ្នាចេញមកតិចអ្នកដំណើរម្នាក់នោះទាល់តែរងរបួសជាទម្ងន់ដោយមានការឈឺចាប់ខ្លាំងអ្នកដំណើរម្នាក់នោះប្រញាប់ស្រែកប្រាប់ទៅកាន់វងឃ្មុំថាយើងមិនបានគិតថានឹងលួចយកទឹកឃ្មុំឬមានបំណងអាក្រក់មកលើពួកចៅឯងទេចូលពួកចៅឈប់ដេញតិចយើងទៀតទៅតែទោះជាយ៉ាងនេះក្តីវងឃ្មុំមិនបានស្ដាប់និងជឿពាក្យសម្ដីបកស្រាយរបស់បុរសអ្នកដំណើរនោះដែរហើយបានតបទៅវិញថាឲ្យពួកយើងជឿអ្នកឯងដោយរបៀបណាទៅថាពាក្យសម្ដីរបស់អ្នកឯងនោះគឺជាពាក្យពិតនិយាយចប់វងឃ្មុំក៏បានបន្តដេញតិចបុរសនោះរហូតដល់រត់ចាកចេញពីព្រៃបាត់ទៅគតិអប់រំក្នុងរឿងនេះគឺការចង់ដឹងចង់ឃើញហួសហេតុពេកអាចនឹងនាំឲ្យមានគ្រោះថ្នាក់ដល់ខ្លួនរឿងសត្វចចកកំណាចនិងសត្វតុងកាលពីព្រេងនាយមានសត្វចចកកំណាចសាហាវមួយបានសម្លាប់សត្វជៀមរួចក៏ចាប់ផ្ដើមស៊ីប៉ុន្តែពេលដែលកំពុងទំពាលេបស្រាប់តែឆ្អឹងរបស់ជៀមដែលជាចំណីដ៏ឆ្ងាញ់បានជាប់ស្លាក់ទៅនឹងបំពង់ករបស់សត្វឆ្កែចចកវាឈឺចាប់ខ្លាំងរួចស្រែកឲ្យគេជួយយកឆ្អឹងនោះចេញដោយសន្យាថានឹងជូនរង្វាន់ជាទីគាប់ចិត្តភ្លាមៗនោះសត្វតុងដែលបានហោះហើរក្បែរនោះដោយក្តីអាណិតអាសូរនិងចង់បានរង្វាន់ផងក៏យល់ព្រមជួយសត្វចចកកំណាចនោះសត្វចចកដែលមានចំពុះវែងស្រាប់ក៏លូកចូលទៅក្នុងបំពង់ករបស់ឆ្កែចចកហើយយកឆ្អឹងចេញនោះមកបានធ្វើឲ្យឆ្កែចចកបាត់ឈឺមួយរំពេចបន្តិចមកសត្វតុងចិត្តសប្បុរសនោះក៏បានទៅសួរសត្វចចកអំពីរង្វាន់ដែលសន្យាថាឲ្យឬបែបនេះឆ្កែចចកដែលមានសារជាតិមិនសូវល្អផងនោះរួចនិយាយទៅកាន់សត្វតុងចំពុះវែងថារង្វាន់អញបានឲ្យរង្វាន់ឯងហើយតើហើយរង្វាន់នោះគឺទុកជីវិតឲ្យឯងដោយមិនព្រមខំក្បាលឯងពេលជួយយកឆ្អឹងជាប់កយើងនោះចេញឬការឆ្លើយបែបនេះសត្វតុងក៏ហើរចេញទៅដល់ក្តីអន់ចិត្តពុនពេកក្រៃហើយមានវិបដិសារីបំផុតដែលបានជួយសត្វល្មើសគុណមួយក្បាលនេះគតិអប់រំក្នុងរឿងនេះគឺអ្នកគួរតែជួយបុគ្គលណាដែលសមនឹងទទួលបានការជួយបានហើយ